ជួយបង្ហាញពីរបៀបគ្រប់គ្រងអារម្មណ៍ដែលច្រឡោតខឹងមួយដោយមិនខ្លួនបែបមិនដឹងខ្លួនតែមើលតើគុណចាស់មានវិធីណាដើម្បីកម្ចាត់អារម្មណ៍មួយហ្នឹងអរគុណណាជាភាសានិយាយប៉ុន្តែពេលគ្រប់គ្រងចិត្តអារម្មណ៍វាមិនចេះខឹងទេណាអារម្មណ៍នោះអាតួខឹងហ្នឹងគឺតួអកុសលចិត្តដែលកើតជាមួយនឹងទោសៈអារម្មណ៍អត់ចេះខឹងទេអារម្មណ៍ជារបស់ខាងក្រៅទេឧទាហរណ៍ដូចជាសំឡេងជាសត្វទារម្មណ៍អញ្ចឹងសំឡេងគេជេរបចោយើងមកអញ្ចឹងតួសំឡេងហ្នឹងវាចេះខឹងទេតែអាចិត្តយើងលឺទេដែលចិត្តទេដែលជាតួខឹងអញ្ចឹងដែលគ្រប់គ្រងហ្នឹងគឺគ្រប់គ្រងចិត្តឯណាមិនមែនទៅគ្រប់គ្រងអារម្មណ៍ខាងក្រៅទេអត់មាននរណាទៅគ្រប់គ្រងបានទេអានោះហើយការគ្រប់គ្រងនឹងទៅទៀតអានឹងជាវោហាស័ព្ទនៃការប្រើប្រាស់យើងមិនបាច់ផ្ទាន់ថាចុះកែងធัวទាំងឡាយអនត្តាទៅគ្រប់គ្រងវាមិនបានពាក្យគ្រប់គ្រងវាជាវេវចនៈស័ព្ទរបស់សតិនឹងឯងណាប៉ុន្តែជួនកាលប្រែតែតាមដានពេលខ្លះប្រែតែគ្រប់គ្រងពេលខ្លះប្រែតែទូនមានពេលខ្លះប្រែតែអប់រំអញ្ចឹងណាគឺប្រែយ៉ាងម៉េចក៏ដោយក៏ប៉ុន្តែសភាវៈដែលគ្រប់គ្រងឬក៏ទូនមានឬក៏តាមដានចិត្តហ្នឹងគឺតួសតិនិងបញ្ញានឹងឯងអញ្ចឹងចិត្តនេះវាសន្សំអធិស្ស្រ័យមកដូចជាច្រឡោតភ្លាមភ្លាមដោយមិនដឹងខ្លួនណាមិនមែនមិនដឹងខ្លួនទេដឹងបើមិនដឹងខ្លួនដូចពេលយើងដេកលក់ឯហ្នឹងបានអត់ដឹងខ្លួនអត់ដឹងខ្លួនគ្មានចេះខឹងទេគ្រាន់តែថាយើងមិនបានគិតទុកមុនភ្លាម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 តាមពិតដឹងតែរហូតហ្នឹងព្រោះចិត្តប្រែតែដឹងចាចិត្តប្រែតែដឹងគ្មានពេលណាដែលយើងថាអត់ដឹងទេពេលខឹងហ្នឹងក៏ដឹងដែរបើអត់ដឹងមិនខឹងទេទីហៅតេតេនៅសៀមសៀមគេជេរបចោមកភ្លាមខឹងភ្លាមយើងថាខឹងដោយមិនដឹងខ្លួនថាអត់ទេដឹងហើយដឹងថាគេជេរអញហ្នឹងគេមិនថាមិនដឹងដឹងហើយតាប៉ុន្តែដឹងជាលក្ខណៈចិត្តមានមោហៈទោសៈនេះវាកើតជាមួយវាដឹងមិនមែនជាលក្ខណៈបញ្ញាហ្នឹងហើយបញ្ញាហើយនឹងចិត្តហ្នឹងដឹងដូចគ្នាតែដឹងខុសគ្នាត្រង់ថាវាដឹងជារឿងជារាវអញ្ចឹងទៅវាមិនបានវិនិច្ឆ័យរឿងខុសរឿងត្រូវសមហេតុផលមិនទេដល់បញ្ញាកើតបានវាអឺវិនិច្ឆ័យបានហ្នឹងហើយអញ្ចឹងចិត្តដែលកើតមកពុទ្ធជនអ្នកណាក៏ឆាវអញ្ចឹងដែរធម្មជាតិវាគ្រាន់តែខ្លាំងតិចអីយ៉ាងម៉េចបន្ធាតពិតប្រមាណនៅប៉ុណ្ណឹងទាំងអស់តែគ្នានឹងក៏ប៉ុន្តែការសិក្សាការសង្កេតវាធ្វើឲ្យមនុស្សនឹងមានភាពខុសគ្នាតាមមេគាដែលព្រះបរមគ្រូព្រះអង្គបានត្រួសត្រាយផ្លូវឲ្យយើងអឺនៅក្នុងបដិច្ចសមុបាទយើងឃើញថាមេចង្រៃទាំងអស់អត់មានអីក្រៅពីអវិជ្ជាទេឃើញទេគឺមោហៈអវិជ្ជាគឺមិនដឹងនៅរូបធម៌នាមធម៌ហ្នឹងតាមសេចក្តីពិតមិនដឹងអានោះមិនមែនរឿងមិនដឹង technique ឬក៏ technical ឬក៏បច្ចេកទេសវិទ្យាសាស្ត្រអីអីហៅថាមិនដឹងឯអាហ្នឹងដឹងដែរប៉ុន្តែដឹងតាមអំណាចកិលេសប៉ុន្តែតួដឹងដែលនាំឲ្យអស់ទៅនៅអាសវៈហ្នឹងគឺតួដឹងនៅរូបធម៌នាមធម៌តាមសេចក្តីពិតណាដឹងចិត្តហ្នឹងតាមសេចក្តីពិតដឹងចេតសិកវាកើតឡើងយ៉ាងម៉េចយ៉ាងម៉េចវាធ្វើការយ៉ាងម៉េចហ្នឹងដឹងតាមសេចក្តីពិតណាអញ្ចឹងបើយើងចង់ដោះស្រាយបញ្ហាចិត្តវាទល់តែសិក្សាពីចិត្តហ្នឹងដូចយើងចង់ធ្វើមញេខូចអញ្ចឹងយើងរៀនតបតម្រៃហើយដល់ពេលមញេខូចគេឲ្យទៅរៀបខ្ចៅខ្យងមញេយើងធ្វើមិនកើតអញ្ចឹងបើចង់ដោះស្រាយបញ្ហានៅក្នុងមញេរៀនខ្ចៅខ្យងមញេចង់ដោះស្រាយបញ្ហាក្នុងទូទស្សន៍រៀនពីរឿងទូទស្សន៍ថាចង់ដោះស្រាយរឿងអីរៀនរឿងហ្នឹងណាហើយយើងអត់ដែលរៀនរឿងចិត្តផងចង់ទៅដោះស្រាយរឿងចិត្តដោះមិនរួចទេដោះមិនរួចទេដោះមិនរួចទេព្រោះអត់ស្គាល់ថាចិត្តហ្នឹងត្រឹមតែជាធัวកើតពីបច្ច័យមិនផងមួយថ្ងៃមួយថ្ងៃគិតតែអញរហូតហ្នឹងអញខឹងអញសបាយអញកើតទុកអញរហូតច្រឡំរហូតឃើញទេដល់ច្រឡំរហូតនេះទៅដោះស្រាយមិនម៉េចដូចនេះអត់ចេះធ្វើមញេនឹងទៅដោះឲ្យរៀបវិញសល់ខ្ចៅជប៉ុនធ្វើខ្ចៅលើសហើយអាត្មាសំណូមពរអញ្ចឹងថាមិនខ្វះទេអ្នកដែលអប់រំសើសើខាងលើយើងត្រូវគិតអញ្ចែយើងត្រូវគិតអញ្ចោឧទាហរណ៍អញ្ចែឧទាហរណ៍ចុះអូអាហ្នឹងបានតែសើសើទេបានតែសើសើទេទៅដល់កម្រិតវាទៀតហើយដូចដូចអាដេញកង់អាតេះបាក់ហើយយកយកអាស័យយកមកអបបន្តិចទៅមើលទៅដូចដូចបទៅទៀតបានអញ្ចឹងណាប៉ុន្តែធ្លាក់ក្លុកតិចបាក់ទៀតហើយព្រោះអី បើកង់រទេះហ្នឹងវាបាក់វាទោះសិក្សាពីកង់រទេះត្រូវផ្លាស់ហ្មិចត្រូវផ្លាស់ហ្មិចស្គាល់អាដុំវាល្មិចកម្មវាល្មិចឲ្យច្បាស់អញ្ចឹងបានផ្លាស់ទៅមុំតែបើគ្រាន់ថាបាក់ខ្នងហើយស្រាប់តែយកអាស័យយកមកពតវិញអញ្ចឹងណាហើយបទៅទៀតតិចតិចធ្លាក់តិចបាក់ទៀតឃើញទេខ្វះអីអ្នកស្ដាប់អ្នកនិយាយពីចិត្តសាស្ត្រនិយាយពីអីប៉ុន្តែតែដល់កំណត់ស្ដាប់លេខចូលមកតែដល់កំណត់ស្ដាប់ឡើងចូលមកព្រោះអីព្រោះអត់បានសិក្សាឲ្យដល់ជំរឿរបស់ចិត្តហ្នឹងហ្នឹងហើយអត់បានសិក្សាឲ្យដល់ជំរឿរបស់ចិត្តហ្នឹងដល់បានដល់ជំរឿរបស់ចិត្តហ្នឹងវានៅតែទាស់អាបញ្ហាហ្នឹងនៅតែទាស់ដដែលដូចនិយាយថាខ្ញុំបើវានិយាយត្រឹមត្រូវមានអីតែដល់វានិយាយផ្ដេសផ្ដាបានខឹងនៅកំត្រួថាអាខឹងហ្នឹងត្រូវទៀតឃើញទេប៉ុន្តែតួខឹងតួក្រោតតួច្រឡោតហ្នឹងស្អីគេរៀនតាមធម៌ដឹងច្បាស់ថាទោសមូលចិត្តហើយទោសមូលចិត្តហ្នឹងចំណៃវាស្អីគេថាប៉ះអារឿងដែលយើងមិនចូលចិត្តហ្នឹងហើយឲ្យតែប៉ះរឿងដែលមិនចូលចិត្តអាទោសៈហ្នឹងវាកើតហើយចំណៃរបស់វាតាព្រះអង្គអត់បានបែងចែកអាចំណៃទោសៈហ្នឹងរឿងនេះសំអញខឹងរឿងនេះសំអញមិនខឹងអត់ចែកអញ្ចឹងថាតែមួយម៉ាត់ថានៅពេលដែលអនិច្ចារមណៈសមាយោគោឃើញទេអនិច្ចារមណៈសមាយោគោនៅពេលដែលវាប្រសពនឹងរឿងដែលយើងមិនចូលចិត្តមិនត្រូវចិត្តអាចិត្តហ្នឹងត្រូវតែច្រឡោតចឹងវាច្រឡោតពេលណាថាច្រឡោតពេលអត់មិនត្រូវចិត្តហ្នឹងបើវាស្របតាមចង់វាមានច្រឡោតស្អីវាអត់ច្រឡោតទេបើវាស្របតាមចង់វាអត់ច្រឡោតទេតែចិត្តច្រឡោតមកពីវាប្រច្រាស់ពីការចង់របស់យើងគឺអនិច្ចារមណៈសមាយោគោឃើញទេដល់ពេលចឹងឡើងចែកហើយអ្នកដែលតាមដានចិត្តមែនទេណាឡើងទៅវិភាគអារម្មណ៍ហ្នឹងគឺមើលតែចិត្តអញ្ចឹងបានព្រះអង្គត្រាស់ជាមួយនឹងវិខមួយអង្គអង្គថាបើអ្នកពិបាកសិក្សាអីច្រើនអ្នកឯងមើលតែចិត្តទៅមើលតែចិត្តឲ្យឃើញទៅមើលតែចិត្តតាមមើលតែចិត្តទៅប៉ុន្តែមើលឲ្យឃើញតាមសភាវៈរបស់វាហ្នឹងហើយឲ្យឃើញតាមសភាវៈពិតរបស់វាទោសៈឲ្យដឹងតែទោសៈលោភៈឲ្យដឹងតែលោភៈកុំច្រឡំលោភៈមកធ្វើជាអញនោះទោសៈឲ្យដឹងតែទោសៈមោហៈឲ្យដឹងតែមោហៈដឹងរឿយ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 ដកខ្លួនចេញដកខ្លួនចេញវាមានច្រឡោតអីទៀតបើដឹងតែទោសៈជាសត្រូវហើយហ្នឹងទោសៈជាមេហើយហ្នឹងដែលយើងច្រឡោតខ្លាំងខ្លាំងដោយសារច្រឡំថាអញហ្នឹងអ្នកគ្រាន់បើថ្ងៃហ្នឹងបានអញច្រឡោតហ្នឹងឯងប៉ះអញអញច្រឡោតទៅបើអញមិនច្រឡោតអញហ្នឹងវាអន់ណាស់ឃើញការច្រឡំរបស់សត្វលោកហ៎គេមើងងាយប៉ុណ្ណឹងហើយបើមិនតវាអន់ណាស់ឃើញទេច្រឡំទៀតហ៎ថាគេហ្នឹងប៉ះខ្លួនប៉ះអញទៀតហ្នឹងប៉ុន្តែបើឃើញត្រឹមតែជាធម៌សំឡេងរបស់អ្នកដទៃគ្រាន់តែជាសត្វទីអារម្មណ៍អាតួចិត្តដែលលើគ្រាន់តែសោតវិញ្ញាណហើយបើវាខ្នក់វាខ្នាញ់ខ្លះអាហ្នឹងតោសៈបន្តិចវាបាត់ហើយជានិច្ចកាលឃើញថាហ្នឹងវាជាតួធម្មជាតិដែលកើតឡើងមិនមែនយើងមិនមែនយើងហ្នឹងហើយបើសំឡេងមក OK សោតវិញ្ញាណធ្វើការរូបមក OK ចក្ខុវិញ្ញាណធ្វើការអញ្ចឹងនេះបកគលការងារឲ្យគេខ្លះទៅដែលច្រឡោតខ្លាំងខ្លាំងណាអាត្មាឧទាហរណ៍ទីហោដូចមេក្រុមហ៊ុនមួយអញ្ចឹងណាតាមពិតនៅក្នុងក្រុមហ៊ុនហ្នឹងមានអ្នកធ្វើការតាមជំនាញមានអ្នកទទួលភ្ញៀវទីហោថា restaurant មួយមានអ្នកទទួលភ្ញៀវមានអ្នករត់តុណាមានអ្នកធ្វើបញ្ជីស្នាមមានចុងភៅអញ្ចឹងណាមានអ្នកលាងចានហើយមានប្រធាន restaurant នឹងមួយម្ចាស់បើគាត់ចេះចាត់ចែង restaurant ធំប៉ុណ្ណាក៏គាត់run ទៅស្រួលដែរអើបើភ្ញៀវមកអូអ្នកទទួលភ្ញៀវហ្នឹងគេទទួលទៅមិនមែនរឿងអញទេអាហ្នឹងអើហើយចានហ្នឹងមិនមែនរឿងអញទេនឹងបុគ្គលិកអ្នកលាងទេហើយខាងជីស្នាមអីខាងកណន័យខាងហិរញ្ញឹកអះស្អីអីគេមានអីខ្លះក្នុងរ៉េស្តូរ៉ង់ហ្នឹងអាត្មាមិនសូវដឹងទេវាមានតាមទូនាទីទូនាទីរបស់គេចេះចាត់ចែងចឹងប្រើមនុស្សឲ្យតាមវាចឹងមានថាអត់ភ្ញៀវមកឯងនឹងរត់ទៅទទួលផងដល់លើកម្ហូបឲ្យភ្ញៀវអាមេនឹងរត់ទៅទទួលទៀតអត់ទៅចំអិនម្ហូបឲ្យគេរត់ទៅធ្វើខ្លួនឯងទៀតព្រោះរឿងអញទាំងអស់ហត់ប៉ុណ្ណាហ่ะហត់ប៉ុណ្ណាបើរេស្តូរ៉ង់ប៉ុណ្ណាណីឲ្យតែចេញមកអញអ្នកធ្វើចេញមកអញអ្នកធ្វើអញអ្នកធ្វើចុះបុគ្គលិកផ្សេងនឹងគ្នាធ្វើអីតាមពិត everything គ្រប់យ៉ាងទាំងអស់ are designed to do their works តាមពិតណាពុទ្ធត្រាស់ដឹងឃើញថា function របស់រូបធម៌នាមធម៌ហ្នឹងគឺត្រូវ design មកផលិតមកដើម្បីឲ្យធ្វើការតាមទូនាទីរបស់វារួចស្រេចអស់ហើយអត់រឿងយើងទេអត់មានរឿងយើងទេតែអតិថិកំហូចមួយហ្នឹងវាចាប់ប្រកាន់ថាអាហ្នឹងអញអាហ្នឹងជាខ្លួនរបស់អញអាហ្នឹងជាខ្លួនយើង អាលឺនឹងអញអ្នកលឺយើងអ្នកលឺឃើញនឹងអញអ្នកលឺដល់គេជេរមកគេជេរអញទៀតគេសរសើរមកសរសើរអញទៀតអញ្ចឹងប៉ះសរសើរក៏អទៅអាគេនិន្ទាក៏ខឹងទៅឃើញទេព្រោះអីព្រោះអត់បានឃើញធម៌តាមសេចក្តីពិតថាការសរសើរមកហ្នឹងស្អីដែលធ្វើកិច្ចលឺហ្នឹងគឺសោតវិញ្ញាណមិនមែនយើងទេអត់បានឃើញតែប៉ុណ្្នឹងឃើញទេដល់ចឹងទៅហត់ទេឧបមាតែប៉ុណ្្នឹងទៅបានណាឧបមារឿងថាបើករេស្តូរ៉ង់មួយយើងយើងមានបុគ្គលិកគ្រប់ផ្នែកទាំងអស់បើយើងចាស់ចាត់ចែងដោយល្អអត់សូវហត់ទេវានៅតែហត់ដែរប៉ុន្តែវាមិនសូវហត់ដូចទៅកំម៉ាញធ្វើម្នាក់ឯងទេអញ្ចឹងដែរតួមโนវិញ្ញាណនេះមโนវិញ្ញាណនៅក្នុងហតយវត្ថុហ្នឹងបើសិនបើសតិរវាងប្រយ័ត្នបញ្ញាដឹងច្បាស់ឃើញទៅដល់តួនាទីរបស់ធម៌នីមួយៗដែលកើតតាមទ្វាទាំង6នេះចាត់ចែងដោយល្អថាបើរូបមកតាមភ្នែកអូខេចក្ខុទ្វារវិថីចិត្តធ្វើការណាបើមកតាមតិចអូសោតទ្វារវិថីចិត្តធ្វើការមកតាមច្រមុះឈានទ្វារវិថីចិត្តធ្វើការគេមានកន្លែងការងាររបស់គេណាមកតាមអណ្ដាតនឹងជីវហាវិញ្ញាណជីវហាទ្វារវិថីចិត្តនឹងធ្វើការមកតាមកាយកាយទ្វារវិថីចិត្តធ្វើការមកតាមចិត្តមានមโนទ្វារវិថីចិត្តនឹងធ្វើការទៀតអូខេតួសតិនិងបញ្ញានឹងគ្រាន់តែដើរតួជាអ្នកចាត់ចែងការងារទៅបានហើយដឹងដឹងណាទទួលដឹងរបាយការណ៍គ្រប់កន្លែងមកប៉ុណ្ណឹងឃើញការងារធូរហ៎ធូរធូរភ្លាមឥឡូវណាណាធូរភ្លាមណាប៉ុន្តែបើសិនមិនចេះចាត់ចែងការហ្នឹងទេប្រមូលយកមកតាមទ្វាអញអ្នកឃើញមកតិចអញអ្នកលឺមកតាមច្រមុះអញអ្នកធំក្លិនតាមណាក៏អញអញនឹងហត់ដែរអញនឹងត្រូវតែច្រឡោតអញនឹងត្រូវតែខឹងអញនឹងត្រូវតែចឹងហើយពីព្រោះអីពីព្រោះពីប្រមូលមកជាការងាររបស់អញទាំងអស់ហើយការងាររបស់សោតវិញ្ញាណក៏យើងមិនអោយគ្នាធ្វើជីវវិញ្ញាណក៏មិនអោយគ្នាធ្វើយកមកអញជាអ្នកលឺអស់ហើយយកអញអ្នកឃើញអស់ហើយឃើញទេអញ្ចឹងសួរថាអាត្មាមានវិធីសាស្ត្រគ្រប់គ្រងអារម្មណ៍យ៉ាងណានិយាយត្រង់មកថាគ្រប់គ្រងចិត្តយ៉ាងណាមិនបាច់គ្រប់គ្រងវាទេតែត្រូវដឹងពីវាពាក្យគ្រប់គ្រងយើងគ្រាន់តែប្រែឲ្យស្ដាប់គ្នាបានទេប៉ុន្តែធាតុពិតគឺសតិចម្រើនឡើងគឺបញ្ញាចម្រើនឡើងបញ្ញាចម្រើនឡើងសតិចម្រើនឡើងពេលណាភាពរវិះរបស់សតិនឹងចម្រើនឡើងពេលណាដែលថាអាចច្រឡោតដោយមិនដឹងខ្លួននឹងក៏វាលែងសូវមានដែរកាត់បន្ថយម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចពីព្រោះអីនៅពេលអាចច្រឡោតនឹងកើតមួយអីគេកើតជាមួយរឿងមិនដឹងកើតជាមួយនឹងមោហៈបើអត់មានមោហៈនៅនឹងទេអត់ច្រឡោតចឹងទេព្រោះបើថាតួច្រឡោតគឺជាទោសៈតួច្រឡោតគឺជាទោសៈក៏ប៉ុន្តែស្អីដែលហុំព័ទ្ធឲ្យទោសៈនឹងកើតឡើងដូចជាជីឲ្យទោសៈនឹងកើតឡើងគឺលោភៈហ្នឹងហើយអាហេតុឆ្ងាយរបស់វាដែលបាំងចិត្តមិនឲ្យឃើញអីឲ្យច្រឡោតតតងស្អីគេគឺមោហៈណាមោហៈអញ្ចឹងចង់បញ្ចប់មកវិញថាទោសៈលោភៈនឹងអស់ឱកាសកើតនៅពេលណាថាពេលដែលបញ្ញាកើតប្រៀបដូចនឹងងងឹតនឹងបាត់ពេលណានៅពេលដែលមានពន្លឺឲ្យតែមានពន្លឺគឺអត់ងឹតទេអញ្ចឹងកតបកិច្ចរបស់យើងមិនមែនទៅដេញវៃងងឹតទេមែនទេគឺអុចតបតិបបើកតកុងតាក់ភ្លើងទៅភ្លឺជាងជូខ្ញុំកណាមានសំណួរមួយនៅថ្ងៃសិលនៅផ្ទះនីមួយៗឃើញគេសែនអុជធូបខុសឬត្រូវខុសឬត្រូវវាតលតែយើងពិនិត្យទៅលើចិត្តរបស់អ្នកធ្វើហ្នឹងណាបើគាត់អុជធូបហ្នឹងដូចជាធូបក្អូបអីចឹងទៅវាជាទម្លាប់ដែលគាត់ធ្លាប់ឃើញគាត់មិនមែនទៅជឿថាធូបហ្នឹងអុជទៅវាទៅដល់ស្អីអីទេគាត់មានទៅជឿអីចឹងទេប៉ុន្តែគាត់ថាដៃទទេសោះដូចវាមិនកើតអញ្ចឹងមានធូបក្អូបធូបអីហ្នឹងក៏ដុតឲ្យវាក្អូបផងទៅធ្វើពីលំអិតក្លឹមច័ន្ទអីចឹងទៅជាការបូជាអាហ្នឹងអត់តែប៉ុណ្្នឹងអត់មានខុសអីទេធូបក្អូបតំណាងដូចតែទឹកអប់តំណាងដូចតែក្លិនផ្កាអីចឹងតែបើមានជំនឿថាមិនអុចមិនបានទេដល់អុចបានដល់អញ្ចេះដល់អញ្ចេះអាហ្នឹងមិច្ឆាទិដ្ឋិសុទ្ធហ្មងយើងនិយាយមិច្ឆាទិដ្ឋិហ្នឹងដឹងថាមិនថាបាបអាហ្នឹងតែយល់ខុសបាបដូចយើងដើរព្រៃតាំងវែងផ្លូវខុសទិដ្ឋិគឺការយល់ឃើញហើយណាមិច្ឆាហ្នឹងវាខុសប៉ុន្តែបើសិនជាដុតក្នុងលក្ខណៈបូជាសម័យពុទ្ធកាលហ្នឹងក៏មានគេដុតដែរ មានរឿងជាឧទាហរណ៍ក្នុងបៃដកក៏មានដែរព្រះអរិយបុគ្គលលោករំលឹកសារឡើងវិញមកថាពីពុព្វជាតិណាលោកធ្លាប់បូជាធូបចំពោះព្រះពុទ្ធប៉ុន្តែគេដុតក្នុងលក្ខណៈបូជាដោយសារអីធូបហ្នឹងគឺតំណាងគ្រឿងក្រអូបដែលកាលនោះវាគ្មានទឹកអប់ទឹកអីទេគេធ្វើធូបហ្នឹងធ្វើពីលំអិតក្លឹមច័ន្ទស្អីស្អីចឹងទៅគេដុតទៅវាក៏អូបជាការបូជាដោយចិត្តជ្រះថ្លាអញ្ចឹងណាអត់មានបុតបន់ទេមិនមែនរឿងបន់ទេគឺដុតបូជាយល់ទេពាក្យថាបូជាគឺយើងឲ្យដោយគោរពធ្វើអីឲ្យក្លិនគឺបូជាក្លិនដុតធូបហ្នឹងគេបូជាក្លិនក៏អូបហ្នឹងចឹងបើត្រឹមតែរឿងបូជាក្លិនក៏អូបប៉ុណ្ណឹងមានអីខុសដូចយើងបូជាផ្កាយើងបូជាប្រទីបនេះណាពេលយប់អីចឹងទៅយើងដុតបូជាប្រទីបចឹងទៅអត់មានអីមានបញ្ហាអីទេអត់អីទេប៉ុន្តែបើសិនបើយើងមានជំនឿមួយថាវាទល់តែដុតបើមិនដុតទេខ្មោចនឹងមិនបានទេអីចឹងអាហ្នឹងគឺជាទិដ្ឋិមិនចាំបាច់ដុតធូបឥឡូវអាត្មាថាអូដុតធូបចឹងវាអញ្ចេះវាអញ្ចោះយើងចឹងឈប់ដុតធូបឲ្យវាត្រូវមិនបាច់ដាក់អីទាំងអស់ប៉ុន្តែថ្វាយអង្គមដល់បួងសួងដដែលដល់សុំដដែលនៅតែជឿថាថ្វាយទៅពុទ្ធមកជួយដដែលដដែលជឿដដែលពុទ្ធឯណានៅក្នុងលោកនេះនៅសម្រាប់ជួយយើងនោះវាគ្មានអត់មានទេពធហ្នឹងក៏មិនមែននៅចាំជួយយើងល្មិចដែរអរិយសង្ឃដែលយើងថ្វាយអង្គមហ្នឹងក៏មិនមែននៅអង្គុយចាំជួយយើងស្អីដែរទាំង3ហ្នឹងដែលយើងដល់ជាសរណៈហ្នឹងគឺគ្រាន់តែជា object តាជាអារម្មណ៍តាកាលណាយើងនឹកដល់លំអរតនៈទាំង3ទៅកុសលវាកើតក្នុងចិត្តនេះទេដែលត្រូវហ្នឹងគឺធ្វើយ៉ាងណាឲ្យកុសលហ្នឹងកើតព្រោះថាកុសលមិនកើតទេកើតតែលោភៈជំនួសទេមិនដឹងបុណ្យស្អីទេថ្វាយគុំព្រឹបសូមឲ្យបានសុខស្អីគេអាហ្នឹងកុសលកុសលស្អាតកុសលជ្រះស្រឡះកុសលហ្នឹងប្រហែលតែពេញក៏បានដែរជំនួសពាក្យបុណ្យណាគេនេះវាពេញកើតវាផ្ដើមចេញពីការយល់ថាស្អីបាបស្អីបុណ្យហ្នឹងហ្មងហើយតែយើងមិនយល់ស្អីបាបស្អីបុណ្យទេយើងឃើញពិធីខុសគ្នាឆ្ងល់ទៀតគេធ្វើអញ្ចេះឆ្ងល់ទៀតគេធ្វើអញ្ចោះឆ្ងល់ទៀតថាឥឡូវទៅមើលតែរឿងបុណ្យបាបហ្នឹងវាស្រួលណាស់ណាតែវាប្រសូតចេញពីអកុសលចិត្ត12ណាមួយបាបនៅក្នុងពុទ្ធសាសនាក៏ដោយមិនមែនពុទ្ធសាសនាក៏ដោយក្នុងគ្រីស្ទៀនក៏ដោយក្នុងមូស្លីមក៏ដោយអ្នកវិទ្យាសាស្ត្រមិនមានសាសនាក៏ដោយឲ្យតែធ្វើសកម្មភាពអីចេញពីអកុសលចិត្ត12បាបរាល់ថ្ងៃហ្នឹងដែលជឿថាព្រះយកបាបយកអីមកពីមនុស្សអត់ស្គាល់ស្អីបាបបើមនុស្សស្គាល់ស្អីជាបាបមិនដឹងទៅជឿថាពីណាយកបាបមិនកើតទេដូចទៅរួមដោះគ្រោះរាល់ថ្ងៃក៏អញ្ចឹងដែរមកពីមិនស្គាល់ថាស្អីជាគ្រោះមិនស្គាល់ស្អីជាចង្រៃបើយើងស្គាល់ថាអកុសលចិត្ត12ជាគ្រោះជាចង្រៃហើយទៅរកគ្រូណាមិនដោះបានក្រៅពីការចម្រើនកុសលឃើញទេព្រោះនៅក្នុងហរតិរបស់យើងហ្នឹងកើតម្ដងមានតែមួយជាតិទេចិត្តដល់ហើយជាពិសេសក្នុងវត្ថុជនយើងដែលផ្លាស់ប្ដូរគ្នាច្រើនហ្នឹងគឺកុសលជាតិនិងអកុសលជាតិហ្នឹងបើកុសលជាតិកើតអកុសលវាអត់កើតអកុសលជាតិកើតកុសលជាតិអត់កើតផ្លាស់ប្ដូរគ្នាឃើញទេដូចជាទីតាំងអញ្ចឹងហ្នឹងកុសលកើតអកុសលអត់កើតអកុសលកើតកុសលអត់កើតអញ្ចឹងបើកុសលចិត្តតែចម្រើនទៅចម្រើនទៅចម្រើនទៅអកុសលគ្មានឱកាសកើតអញ្ចឹងឯងអញ្ចឹងក្រៅពីកុសលគ្មានអីលៀងទេវាអត់មានអីលៀងអកុសលគ្មានអីលៀងបាបហ្នឹងទេឃើញទេហ្នឹងហើយវាមិនមែនតែរឿងអ្នកកាន់គ្រីស្ទៀនទៅជឿថាព្រះយកបាបទេសូម្បីអ្នកកាន់ពុទ្ធសាសនារាល់ថ្ងៃហ្នឹងក៏ជឿថាពុទ្ធយកបាបដែររឿងដោះគ្រោះហ្នឹងរឿងអីរឿងជឿថាមិនដោះទៅវាបាត់គ្រោះហើយទៅបន្ទោសគេថាអូគ្រីស្ទៀននឹងនឹងជឿស្អីទេធ្វើបាបខ្លួនឯងសោះថាព្រះអ្នកទទួលចុះខ្លួនឯងទៅមិនដោះគ្រោះរាល់ថ្ងៃហ្នឹងស្អីវាយ៉ាប់ជាងគេផងហ្នឹងទៅសូត្រមុនដោះគ្រោះរាល់ថ្ងៃហ្នឹងស្អីគេខណៈដូរពាក្យបន្តិចណាមួយមិនដោះបាបមួយមិនដោះគ្រោះហ្នឹងវាមិនស្គាល់ថាស្អីជាបាបនឹងដូចតែគ្នាហ្នឹងហើយដែលហៅថាមិនត្រាស់ដឹងហ្នឹងបើទាំងអស់គ្នាហ្នឹងទាំងអ្នកទៅសុំយេស៊ូឲ្យលាងបាបហ្នឹងក៏ដោយទាំងអ្នកទៅរំដោះគ្រោះរលោករំដោះគ្រោះហ្នឹងក៏ដោយយល់ថាបាបហ្នឹងស្អីកើតនៅឯណាទៅរំដោះស្អីទៀតអ្នកញោមក្រៅពីការចម្រើនសេចក្តីល្អក្នុងចិត្តវាគ្មានតែហ្មងបាយ៉ាដាវបាយ៉ាដាវសួរថាគម្ពីរព្រះពុទ្ធជាការប្រឌិតបន្ថែមឬជាការពិតគម្ពីរអីក៏ដោយអាត្មាមិនអាចឆ្លើយថាពិតឬក៏មិនពិតទេបើសិនជាអាត្មាអ្នកឆ្លើយអាត្មាថាមិនពិតក៏អាត្មាអ្នកថា អាត្មាថាថាពិតឬក៏មិនពិតហ្នឹងអាត្មាអ្នកថាបើពុទ្ធព្រះអង្គឲ្យពិសោធន៍សំបីនៅក្នុងពេលដែលព្រះអង្គគង់នៅក៏ដោយនៅពេលដែលព្រះអង្គគង់នៅព្រះអង្គនិយាយពីកាលាមសូត្រដោយសារពួកកាលាមក្សត្រទាំងឡាយទៅសួរព្រះអង្គថាបើពិតព្រះអង្គได้ចម្រើនសាស្តាមានច្រើនគ្រូមានច្រើនការដឹកនាំក៏ខុសៗគ្នាប៉ុន្តែការដឹកនាំនៃសាស្តាទាំងអស់នោះគ្រូទាំងអស់នោះតែងតែអះអាងថាមានតែមាគ៌ារបស់ខ្លួនឯងទេដែលត្រឹមត្រូវអ្នកដទៃអត់ត្រូវទេចុះព្រះអង្គត្រាស់យ៉ាងម៉េចវិញព្រះអង្គមានប្រតិកម្មយ៉ាងម៉េចវិញកន្លែងហ្នឹងព្រះអង្គអត់បាននិយាយថាមានតែមេគារបស់តថាគតទេដែលត្រឹមត្រូវព្រះអង្គថាចឹងផងហ្នឹងព្រះអង្គនៅផងព្រះអង្គថាម៉េចកុំប្រកាន់ជឿដោយគ្រាន់តែលឺតគ្នា10យ៉ាងកាលាមសូត្រ10យ៉ាងអាត្មាដូចជាមើលដូចជាចាំមិនអស់មើលជប់គ្រាន់តែលឺតគ្នាពាក្យបរំបរាឬក៏គ្រាន់តែអ្នកនិយាយនឹងជាមនុស្សចាស់ទុំឬក៏វាមានសរសេរនៅក្នុងសត្រានៅក្នុងស្អីស្អីដែលវាមានមកអីចឹងអាត្មាចាំមិនអស់ទាំងអស់ដូចជា10យ៉ាងអាត្មាឆែកមើលបន្តិចណាកាលាមសូត្រនៅក្នុងកាលាមសូត្រហ្នឹងព្រះអង្គគង់នៅផងអត់តាន់មានសភៅផងកាលហ្នឹងពុទ្ធវចនៈទាំងអស់គឺត្រូវព្រះអរហន្តទាំងឡាយលោកសិក្សាចាំបរៀនតគ្នាកាលដែលព្រះអង្គនៅហ្នឹងអញ្ចឹងព្រះអង្គគង់នៅផងព្រះអង្គមិនឲ្យ trust មិនឲ្យទុកចិត្តឲ្យគ្រាន់តែលឺទៅលោកនេះសំដែងលោកនោះថាព្រះអង្គអត់ឲ្យយើងប្រញាប់ជឿផងហ្នឹងគឺត្រូវឲ្យពិចារណាណាឲ្យគិតពិចារណាមើលទៅវាមានប្រយោជន៍អត់យកមកបដិបត្តិក្នុងជីវិតហ្នឹងកើតប្រយោជន៍អត់ហើយបើសិនជាវាមិនកើតជាប្រយោជន៍ស្អីទេបើសិនជាវាមិនកើតជាប្រយោជន៍អីទេព្រះអង្គថាទោះបីវាមានមកពីណាក៏ត្រូវតែលះបង់ដែរឃើញទេអាហ្នឹងព្រះអង្គឆ្លើយចឹងឥឡូវឲ្យមកអាត្មាអះអាងថាសភៅណាពិតសភៅណាមិនពិតទោះបីជាពិតក៏ដោយរាល់ថ្ងៃនេះទោះបីជាពាក្យហ្នឹងពពុទ្ធសំដែងមកក៏ដោយរឿងឯកនាមកឹងហ្នឹងអាយ៉ៃគេយកទៅច្រៀងគេសួរគ្នាស្អីដែលមានតែមួយខ្លះគេថាព្រះអាទិត្យនៅក្នុងហ្នឹងពីរោះញាតិញោមមានពេលសិក្សាល្អក្នុងបិដក52បិដកលេខ52បើកតែប្រមាណស្លឹកទៅដល់ហើយសាមណេរបញ្ហាបងមានឯកនាមកឹងទ្វិនាមកឹងតិនាមកឹងចតុនាមកឹងបញ្ចនាមកឹងរហូតដល់នវនាមកឹងតសនាមកឹងណាធោអីដែលមានឈ្មោះថា1ឈ្មោះថា2ឈ្មោះថា3ឈ្មោះថា4អាត្មាដូចជាធ្លាប់បរៀនម្ដងនៅកំពង់ធំឯកនាមកឹងសព្វេសត្តាអាហារដ្ឋិតិកាសត្វទាំងឡាយតាំងនៅបានដោយសារអាហារអាហារទាំងអស់មាន4មិនមែនតែបាយទឹកនំចំណីប៉ុណ្ណឹងទេមានកពលឹងការាហាកពលឹងការាហាហ្នឹងគឺអាហារបាយទឹកនំចំណីដែលយើងបរិភោគរៀងរៀងខ្លួនរៀងសត្វទាំងអស់ហ្នឹងបើគោទៅមានស្មៅទៅហ្នឹងក៏ហៅថាកពលឹងការាហារបស់គោអញ្ចឹងទៅចលែនមានដីទៅក៏ជាកពលឹងការាហារបស់ចលែនអញ្ចឹងទៅណាហ្នឹងហើយប៉ុន្តែមិនតែប៉ុណ្្នឹងទេពីព្រោះពពួកសត្វខ្លះក៏មិនអាស្រ័យកពលឹងការាហាហ្នឹងដូចជាពពួកព្រំឬក៏ពួកអសញ្ញសត្តាអីហ្នឹងអញ្ចឹងបានត្រូវមានអាហារផ្សេងទៀតមានភាសាហាណាភាសៈភាសៈនេះគឺភាសៈចេតសិកនឹងឯងដែលជាបច្ច័យឲ្យកើតវេទនាលោកលើកឧទាហរណ៍ដូចជាក្បាលពពែពីរជុលគ្នាអញ្ចឹងណាមានមโนសញ្ចេតនាហា ណានឹងដល់ញាតិញោមសិក្សាអភិធម្មតិចទៀតបានបានយល់បានលោកប្រៀបធៀបដូចជាភាសាហាអីហ្នឹងលោកប្រៀបដូចជាមេគោប្រឡាត់ស្បែកយើងដឹងហើយឧទាហរណ៍មើលមេគោប្រឡាត់ស្បែកហើយហើយនៅកណ្ដាលវារុយវារោមអីណាហ្នឹងឈឺសัตว์មករោមមកអីយ៉ាងណាមិញយើងរាល់ថ្ងៃដែលយើងកើតសុខកើតទុក្ខវេទនាអីសពគ្រប់ដោយសារមានភាសាភាសាហាហ្នឹងណានឹងបើញោមមិនយល់ក្នុងចំណុចអាហារណាអានឹងខ្មែរសនុកនិយាយទាំងអស់ហ្នឹងណាអាហារទាំងអស់ហ្នឹងមិនច្បាស់ចំណុចណាឬក៏ច្បាស់ហើយឬក៏មួយណាដែលមិនច្បាស់អាត្មានិយាយអាហ្នឹងចំហ្មងណាមិនសូវច្បាស់ដូចអញ្ចឹងថាពាក្យថាអាហារដែលជាបច្ច័យក្នុងទីនេះបើជាកបលង្ការអាហារវាញ៉ាំងឲ្យជាឲ្យជ្រួតជ្រាបទៅក្នុងរាងកាយរបស់យើងអញ្ចឹងណាដែលឲ្យសពសារពាង្គកាយនឹងរស់ប៉ុន្តែមិនតែប៉ុណ្្នឹងទេពីព្រោះនៅក្នុងកាយរបស់យើងជីវិតិន្ទ្រីវាមានពីរមានរូបជីវិតិន្ទ្រីហើយនិងនាមជីវិតិន្ទ្រីកបលង្ការអាហារចិញ្ចឹមរាងកាយណាចំណែកភាសាហាឬក៏មនោសញ្ចេតនាចៈហាវាចិញ្ចឹមផ្លូវចិត្តណាលក្ខណៈផ្លូវចិត្តឧទាហរណ៍ដូចជាបើមិនមានភាសៈការប៉ះផ្ទប់អារម្មណ៍ទេវេទនាអត់កើតការដឹងសុខទុក្ខអត់កើតឡើងនឹងចឹងនិយាយរួមសរុបមកអាហារទាំងពីរហ្នឹងគឺសម្រាប់ឲ្យរូបកាយនិងចិត្តវិញ្ញាណហ្នឹងរស់នៅប្រព្រឹត្តទៅប៉ុណ្ណឹងនិយាយសរុបមកគឺប៉ុណ្ណឹងឯងមកអញ្ចឹងណាហ្នឹងហើយបើមិនមានការសោយអារម្មណ៍បើមិនមានការដឹងរឿងសុខទុក្ខទេមនុស្សយើងវាមិនខុសពីគល់ឈើទេមែនទេប្រកាសជាដូចគល់ឈើបានហើយអញ្ចឹងហើយបានអាហារហ្នឹងមិនមែននៅត្រឹមតែកបលង្ការហាដែលជាអាហារពំនូតទេវាមានអាហារផ្លូវចិត្តទៀតហ្នឹងហើយអញ្ចឹងបានជីវិតវាខុសពីដើមរុក្ខជាតិអញ្ចឹងថ្ងៃមុនគេសួរអាត្មាថាដើមឈើហ្នឹងវាមានជីវិតវិទ្យាសាស្ត្រគេរកឃើញជីវិតហ្នឹងហៅថាជីវិតដោយសន្មត់តែជីវិតដែលជារូបជីវិតិន្ទ្រីឬក៏ជានាមជីវិតិន្ទ្រីនៅក្នុងដើមឈើវាអត់មានទេពីព្រោះតួជីវិតិន្ទ្រីហ្នឹងវាកើតពីកម្មសុទ្ធតែម្ដងហៅថាកម្មច្ចរូបកម្មច្ចរូបប៉ិនបើនាមជីវិតិន្ទ្រីអាហ្នឹងវាកើតបច្ច័យបច្ចុប្បន្ននឹងចឹងហ្នឹងពាក់ព័ន្ធជាមួយនឹងមេរៀនអភិធម្មខ្លះខ្លះណាមនោសញ្ចេតនាហាគឺសំដៅចេតនាហ្នឹងឯងណាចេតនាជាតួកម្មហ្នឹងឯងឲ្យយើងប្រព្រឹត្តយ៉ាងនេះយ៉ាងនោះដោយសារអានោះបើអត់អាហ្នឹងលើកដៃលើកជើងធ្វើការងារមិនកើតឃើញទេធ្វើអីអីទាំងអស់រាល់ថ្ងៃដោយសារមានអានោះនឹងចឹងបាទប៉ុណ្ណឹង4ដោយវេទនាហាមួយទៀតអើវិញ្ញាណអាហារមួយទៀតហ្នឹងវិញ្ញាណអាហារណាវិញ្ញាណអាហារមួយទៀតទៀតហ្នឹងហើយមាន4ហ្នឹងឯងប៉ុន្តែ3ជានាម1ជារូបអញ្ចឹងណាភាសាហាមនោសញ្ចេតនាហាវិញ្ញាណហាជាផ្នែកនាមធម៌ហើយដល់កបលង្ការហាជាផ្នែករូបធម៌ហើយជីវិតរបស់យើងរាល់ថ្ងៃហ្នឹងវារស់បានដោយសាររូបធម៌និងនាមធម៌នឹងឯងហេតុអីបានជាព្រះអង្គត្រូវលើកឧទាហរណ៍ពីលើសពីកបលង្ការហារហូតមកដល់ភាសាហាមនោសញ្ចេតនាហានិងវិញ្ញាណហាប្រយោជន៍ក៏ដើម្បីឲ្យសត្វលោកយើងពិចារណាអំពីធម៌ទាំងឡាយស្ថិតនៅព្រោះបច្ច័យប្រាសចាកអំណាចបច្ច័យអ្វីអ្វីក៏ប្រព្រឹត្តទៅអត់បានគ្មានអីមួយដែលថាកើតមកហើយអត់មានបច្ច័យតតែងអត់ទេអកបលង្ការហាវាតតែងរូបកាយឲ្យមានកម្លាំងភាសាហាវាជំរុញឲ្យកើតការសោយអារម្មណ៍សពគ្រប់ឃើញទេវិញ្ញាណហាវាធ្វើឲ្យដឹងរឿងរ៉ាវគ្រប់រូបគ្រប់រឿងរ៉ាវទាំងអស់មនោសញ្ចេតនាហាវាធ្វើឲ្យកើតជាសកម្មភាពឃើញវាទៅពីបច្ច័យហ្នឹងហ្នឹងខុសៗគ្នាអញ្ចឹងហ្នឹងហើយអញ្ចឹងបានវាតាំងវាកើតជាហេតុអីវា movement ឲ្យយើងធ្វើជាសកម្មភាពហើយលទ្ធផលមនុស្សយើងខុសគ្នាទាំងអស់ដោយសារអាហារផ្សេងគ្នានឹងឯងបើទីកបលង្ការអាហារឲ្យមានរូបរាងកាយវាមិនខុសគ្នាប្រហែលទេតែដែលឆ្លាក់មនុស្សឲ្យទៅជាខុសគ្នាច្រើនគឺអាមនោសញ្ចេតនាហារនិងវិញ្ញាណអាហារហ្នឹងដែលធ្វើឲ្យសត្វលោកយើងមានកម្មជារបស់ខ្លួននឹងផ្សេងផ្សេងគ្នាអញ្ចឹងឯងកាលណាយើងឃើញទៅដល់ហេតុនឹងយើងសិក្សាពីផលទៀតទើបយើងឈប់ទៅចឹងនឹងវិលមកធัวខាងដើមបាញ់មិញថាកាលណាយើងឃើញដល់បច្ច័យផ្សេងគ្នាហើយយើងឃើញសត្វលោកដែលមកប្រព្រឹត្តមានអធិស្ឋានខុសគ្នាពីព្រោះតែអាហារហ្នឹងខុសគ្នាអញ្ចឹង ណាខុសគ្នាអញ្ចឹងមានឈ្មោះតែ4នឹងទៀតមានឈ្មោះតែ4នឹងមែនប៉ុន្តែពេលដែលធ្វើឧទាហរណ៍ដូចមโนសញ្ចេតនាហាអញ្ចឹងមានឈ្មោះតែមួយដូចគ្នាប៉ុន្តែពេលដែលបរិភោគពេលដែលធ្វើពេលដែលកើតឡើងបំណងនៃការគិតនឹងអត់ដូចគ្នាទៀតអញ្ចឹងហើយបានជាលទ្ធផលមនុស្សយើងមិនដូចគ្នាទេអញ្ចឹងបើយើងឃើញដល់ហេតុផ្សេងគ្នាយើងកុំមកស្អប់ធ្វើមុខនោះថ្ងៃស្អប់មុខគាត់នឹងដែរស្អប់យកយាយនឹងដល់មិនមែនយាយនេះទេអាត្មាគាត់ច្អល់អញ្ចឹងថាមុខគាត់អញ្ចឹងមកពីអាហារដែលគាត់បរិភោគពីមុននោះវាផ្សេងពីយើងមโนសញ្ចេតនារបស់គាត់ពីមុននោះវាផ្សេងពីយើងបានមុខគាត់មកអញ្ចឹងយល់ទេហ្នឹងណាអញ្ចឹងគុំយើងកុំមកបន្ទោសតផលយើងទៅមើលហេតុដែលថាអាហារក្នុងទីនេះគឺហេតុនឹងឯងហេតុដែលឲ្យសត្វលោកទៅជាយ៉ាងយ៉ាងណាមួយនឹងឯងបាទរឿងរឿងប៉ុនមិននៅលុយទេប៉ុននៅក្នុងចិត្តរបស់យើងណាបាទបាទអឺនៅក្នុងចិត្តរបស់យើងសពថ្ងៃយើងប៉ុន្តែធ្វើបនផ្កានេះវាត្រូវការលុយហើយមែនទេបើយកតែផ្កាមែនទែនមកមកបើសុបាយចិត្តណានេះមកថាតែផ្កាប្រាក់ប៉ុន្តែក្រៅពីនឹងអឺបើយើងបដោតតែទៅលើលុយយើងអត់យល់ពាក្យថាប៉ុនទេបើគិតថាលុយនៅលើតែប៉ុនអាប៉ុនវាទល់តែមានលុយចិត្តតែបោះនៅក្នុងព្រៃហ៎ដែលមកជីវិតលោកលោកលះអស់អាលីងទៅនៅតបៈធัวក្នុងព្រៃអាហ្នឹងអត់ប៉ុនងាប់ហើយមែនទេអានឹងគិតមើលមើលប៉ុនពាក់ព័ន្ធនឹងចិត្តញាតិញោមយកលុយមកចូលប៉ុនមែនក៏ត្រូវពាក់ព័ន្ធនឹងចិត្តដែរចិត្តចង់ជួយចង់ធ្វើឲ្យកន្លែងវាកើតដើម្បីងាយគេមកស្នាក់មកអាស្រ័យអីចឹងចិត្តល្អកើតពីចិត្តល្អហ្នឹងទៀតប៉ុនវានៅតែនឹងទេអឺហើយវិធីសាស្ត្រនៃការធ្វើបុណ្យហ្នឹងមានដល់ទៅ10ទានអ្នកមយៈបុណ្យពាក់ព័ន្ធការឲ្យអាមួយហ្នឹងដំបូងចាប់ពីទី2ទៅអត់ពាក់ព័ន្ធទេអបជាយនមយៈបុណ្យជួយបំរើខ្នះខ្នែងយើងមិនចេញលុយមែនឧទាហរណ៍គេទិញចង្ហាន់មកគាត់ទិញចង្ហាន់ច្រើនគាត់រៀបម្នាក់ឯងមិនតន់យើងមកជួយគាត់ខាន់ជួយលើកជួយអីហ្នឹងអាចថាអបជាយនមយៈបុណ្យនិយាយរួមនឹងចេញពីចិត្តទាំងអស់ញាតិញោមមើលទៅតែចេញពីចិត្តទាំងអស់ណាចិត្តខ្នះខ្នែងជួយសីលមយៈបុណ្យកើតពីការរក្សាសិលដោយការសម្អាតកាយវាចាអាភាវនាមយៈបុណ្យកើតពីការចម្រើនចិត្តស្ងប់ឃើញទេសុទ្ធតែជាបុណ្យណាអឃើញគេធ្វើល្អត្រេកអរជាមួយនឹងសេចក្តីល្អរបស់គេមិនចំណែនហៅថាបត្តានុមោទនាចិត្តល្អទៀតឃើញទេពេលធ្វើល្អហើយមានគំនិតថាចង់ឲ្យអ្នកដតីហ្នឹងត្រេកអរនឹងអំពើល្អដែរក៏ចែកបុណ្យឲ្យគេមានន័យថាឲ្យគេត្រេកអរជាមួយខ្លួនបុណ្យទៀតដោយចិត្តល្អទៀតមិនមែនអួតទេណាអាអួតផ្សេងណាអូខ្ញុំថ្ងៃនេះធ្វើអស់10000ដុល្លារប៉ុន្តែពិតអួតទេណានេះអាអួតហ្នឹងមិនមែនទេប៉ុន្តែបើក្នុងបំណងឧទាហរណ៍ថាយើងទៅស្រុកខ្មែរអីចឹងឬក៏ទៅឯណាណីខ្ញុំបានធ្វើសាលារៀនខ្ញុំបានធ្វើបង្គន់ខ្ញុំបានធ្វើអីអីផ្ទះអីជូនអ្នកក្រអីចឹងប៉ុន្តែក្នុងគោលបំណងរបស់អ្នកនិយាយហ្នឹងចង់ឲ្យគេអនុមោទនាចង់ឲ្យគេធ្វើដែរអាហ្នឹងចិត្តល្អយល់ទេប៉ុន្តែបើខណៈមកអួតទេអាហ្នឹងមិនមែនទេប្រយ័ត្នច្រឡំអស់ប៉ុណ្ណេះអស់ប៉ុណ្ណេះដើម្បីឲ្យគេកោតអាហ្នឹងមិនមែនបុណ្យទេអធម្មទេសនាមយៈបុណ្យដូចអាត្មានៅមកហ្នឹងអត់មានត្រូវចំណាយលុយមួយរៀលទេមានញាតិញោមអ្នកអស់លុយវិញមែនទេប៉ុន្តែអ្វីដែលអាត្មាឲ្យពេលនេះគឺឲ្យធម្មទានដោយចិត្តចង់ថាចង់ឲ្យញាតិញោមយល់កើតពីចិត្តល្អបុណ្យញាតិញោមមានចម្ងល់ស្ដាប់ទៅអស់ឆ្ងល់កើតពន្លឺបញ្ញាបុណ្យដែរឃើញទេចុងក្រោយទិដ្ឋជុកម្មៈធ្លាប់តែយល់ខុសស្ដាប់ទៅវាលែងខុសទៅបានយល់ត្រូវទៅកើតបុណ្យទៀតឃើញទេសម្រេចមកអំពីចិត្តហ្នឹងហើយបុណ្យនៅត្រង់ណាចិត្តហ្នឹងហើយធ្វើបុណ្យនៅឯណាគ្មានកន្លែងធ្វើទេប៉ុន្តែបុណ្យសម្រេចអំពីចិត្តហ្នឹងហើយសម្រេចដោយកាយវាចាចិត្តហ្នឹងទ្វាវាទ្វាវាចេញទ្វាចេញទៅតាមទ្វាកាយទ្វាវាចាទ្វា ចិត្តប៉ុន្តែមូលរបស់វានៅលើចិត្តហើយបើចង់បានបុណ្យត្រូវធ្វើយ៉ាងណាបុណ្យមិនបាច់ចង់បានទេចង់បានបុណ្យមិនសូវបានបុណ្យទេត្រូវស្វែងយល់ពីបុណ្យវិញកាលណាស្វែងយល់ពីបុណ្យបុណ្យកើតឯងអញ្ចឹងបានប្រើពាក្យថាបញ្ញមយៈមយៈបុណ្យបុណ្យសម្រាប់ពីអីសម្រាប់ពីអីសម្រាប់ពីអីសម្រាប់អំពីទានសម្រាប់អំពីសិលសម្រាប់អំពីអបជាយណៈអីចឹងទៅហើយបើយើងចេះតែចង់បានបុណ្យច្រើនបុណ្យច្រើនយកបុណ្យទៅទុកឯណាឥឡូវមកសួរវាអត់មានកន្លែងទុកទេយើងទៅរៀនយើងប្រើពាក្យកាត់ថាយើងចង់ចេះមែនទេយើងមិនមែនថាចង់បានចំណេះទេគ្រាន់តែចង់ចេះតាចង់ចេះត្រូវធ្វើម៉េចរៀនវាមិនបាច់ទៅដល់ដុតធូបក្នុងសាលាហ្នឹងសូមឲ្យខ្ញុំបានចេះមកលោកឲ្យសូមមិនទេធ្វើហេតុរបស់វាអញ្ចឹងទីមួយត្រូវស្វែងយល់ថាតើស្អីជាបុណ្យកាលណាយល់ស្អីជាបុណ្យពិតប្រកបហើយមិនបាច់បខំមនុស្សហ្នឹងឲ្យធ្វើទេញាតិញោមណែត្រូវធ្វើបុណ្យណាអាហ្នឹងនឹកអត់យល់ទេចេះបខំគ្នាទៅបើមនុស្សយល់បុណ្យពិតប្រកបកុំនរណាហាមហាមបានទេដូចញាតិញោមដូចអាត្មានិយាយពីរឿងទៅរកពេទ្យចឹងឲ្យតែញាតិញោមដឹងថាពេទ្យនឹងអាចព្យាបាលញាតិញោមបានអស់លុយក៏ទៅឲ្យពេទ្យព្យាបាលដែរបុណ្យមានតួនាទីយ៉ាងពិសេសរបស់វាគឺលាងជម្រះបាបបើកុសលណាអំពើណាដែលយើងហៅថាបុណ្យបុណ្យដែរតែវាអត់មានតួនាទីលាងជម្រះសេចក្តីអាក្រក់ក្នុងចិត្តទេមិនមែនបុណ្យទេអញ្ចឹងបានជាសេចក្តីល្អរបស់អរិយបុគ្គលជាថ្នាក់ព្រះអរហន្តសេចក្តីល្អរបស់លោកមិនហៅថាបុណ្យទេហៅថាកិរិយាមានន័យថាត្រឹមតែជាការធ្វើវាអស់តួនាទីកំចាត់បាបអញ្ចឹងដែលយើងត្រូវការបុណ្យមកពីក្នុងខ្លួនវានៅមានបាបយើងត្រូវការថ្នាំលេបមកពីមានមេរោគអស់រោគឈប់លេបថ្នាំតែថាបុណ្យបុណ្យហ្នឹងណាមិនយកបុណ្យទៅធ្វើស្អីទេបុណ្យហ្នឹងគឺសម្រាប់យកមកសម្អាតចិត្តនឹងត្មងញាតិញោមបើមិនមែនជាការលាងជម្រះសេចក្តីអាក្រក់ក្នុងចិត្តលះបង់ការយល់ខុសលះបង់ការគិតខុសលះបង់មោទកៈទោសៈមោហៈក្នុងចិត្តបើមិនបានមកធ្វើតួនាទីលះកម្ចាត់បាបក្នុងចិត្តទេមិនមែនបុណ្យទេយល់ទេចឹងបុណ្យណាបុណ្យដូចថ្នាំមួយយ៉ាងកម្ចាត់បាបព្រោះអត្តរបស់កុសលច្បាស់ហ្មងអកុសលវិទ្ធំសនរៈសੰដែលឈ្មោះថាកុសលព្រោះតែកម្ចាត់បងអកុសលបើវាមិនដើរតួជាការកម្ចាត់បងអកុសលទេមិនមែនកុសលទេបើមិនកម្ចាត់បាបទេវាមិនមែនបុណ្យទេយល់ទេចង់ធ្វើពិធីបណ្ណាក៏ដោយចង់ធ្វើ20ថ្ងៃអស់100លានក៏ដោយតែបើមិនដើម្បីកម្ចាត់បងសេចក្តីអាក្រក់ក្នុងចិត្តទេមិនមែនបុណ្យទេអាហ្នឹងពិធីបុណ្យពិធីបុណ្យនិងបុណ្យខុសគ្នាណាបុណ្យគឺសេចក្តីស្អាតផ្លូវចិត្តដែលលាងជម្រះអាកភាពកក្រិចផ្លូវចិត្តលាងចំណែននិន្ទាលាងការមើលងាយមើលថោកលាងអស្មិមានះលាងមិច្ឆាទិដ្ឋិលាងការប្រកាន់ខុសអីសពគ្រប់ហ្នឹងអាហ្នឹងឯងបុណ្យតែបើធ្វើពិធីធំអាហ្នឹងមិនមែនបុណ្យទេហៅថាពិធីបុណ្យយល់ពិធីបុណ្យនិងបុណ្យទេអញ្ចឹងបានមានតអ្នកសួរអាត្មាធ្វើបុណ្យបែបម៉េចដើម្បីកុំឲ្យវិញចេះមើលចុះក៏អត់យល់បុណ្យបើយល់បុណ្យបុណ្យគេធ្វើរាល់ថ្ងៃសូម្បីតែដេកក៏គេធ្វើដែរអាបុណ្យហ្នឹងហើយយើងដែលដេកធ្វើបុណ្យទេហ៎មើលមានមានដែលដេកធ្វើបុណ្យទេដេកធ្វើបុណ្យហ្នឹងម៉េចមិនតែស្ដាប់ធម៌ទេឧទាហរណ៍ថាគ្រាន់តែដេកទៅនឹងនឹកឃើញគំនុំគុំគួនពីណាមួយធ្វើឲ្យអញខឹងភ្លាមឃើញកង្វល់ផ្លូវចិត្តហ្នឹងកើតណាទាញមេត្តាមកដាក់ព្រឹបធ្វើម៉េចគាត់នឹងវាតែប៉ុណ្ណឹងសត្វលោកប្រព្រឹត្តទៅតាមកម្មអនុគ្រោះឲ្យគាត់ចោះឃើញទេអាចិត្តអនុគ្រោះកើតឡើងអាហ្នឹងដេកធ្វើបុណ្យហ្នឹងដែលទេអដេកដេកទៅចង់នឹកស្រឡាញ់ប្តីគេឧទាហរណ៍អញ្ចឹងគិតឡើងវិញភ្លាមទៀតបើអញយកលុយតាក់តែបន្តិចក៏បានហើយប៉ុន្តែណគិតប្រពន្ធគេកូនគេគេប្រត់ប្រាស់គ្រួសារគេមិនល្អទេណាហើយកុំអីនេះអាចិត្តពិចារណាហ្នឹងបនទៀតលក្ខណៈអញ្ចឹងសិតតែបនជុំវិញជីវិតយើងធ្វើម៉េចឲ្យជីវិតហ្នឹងបានប្រសើរនឹងហៅថាធ្វើបនអាហ្នឹងហើយដែលព្រះសម្មាសម្ពុទ្ធថាបញ្ញញ្ជេបរិសោកយរាណាកយរាថេនឹងប៉ុណ្ណាប៉ុណ្ណឹងបុគ្គលកបីធ្វើបនរឿយរឿយកបីធ្វើបនជានិច្ចគឺធ្វើអញ្ចឹងគិតល្អកំចាត់សេចក្តីអាក្រក់ហ្នឹងជារឿយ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 ប៉ុន្តែយើងស្ដាប់មិនបានអាណាធ្វើមិនធ្វើបនផ្កាម្ដងអស់លុយមកកកឲ្យធ្វើ